ចាតោះកុំណាកិច្ចការផ្ទះកណនីផលដកប្រភេទចាអញ្ចឹងដើម្បីធ្វើប្រមាណវិធីដកប្រភេទដែលមានភាគបែងខុសគ្នាយើងត្រូវតម្រូវភាគបែងជាមុនសិនចាអញ្ចឹងកភាគបែងរបស់យើងមាន8ហើយនឹង4ចាអញ្ចឹងយើងធ្វើការដក5ដក8សំទោស5នៅលើ8ដកឲ្យ1នៅលើ4អញ្ចឹងភាគបែងរួមរបស់យើងគឺ8ចាអញ្ចឹង5នៅលើ8ដក1នៅលើ4ស្មើយើងតម្រូវភាគបែងមកចឹងបាន5នៅលើ8ដកឲ្យ2នៅលើ4សំទោស2នៅលើ8ចាអញ្ចឹងដកភាគយកជាមួយភាគយកភាគបែងទុកនៅដដែលអញ្ចឹងយើងចាប់ផ្ដើមដកភាគយកមក5ដកឲ្យ2ស្មើ3 8គឺរក្សាទុកនៅដដែលចាអញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង3នៅលើ8ចាលំហាត់ខ7នៅលើ8ដកឲ្យ3នៅលើ4អញ្ចឹងភាគបែងរួមរបស់យើងគឺ8ចាអញ្ចឹងយើងតម្រូវភាគបែងមកយើងបាន7នៅលើ8ដកឲ្យ6នៅលើ8ស្មើនឹង1នៅលើ8ចាចូលដល់ក9នៅលើ4ដកឲ្យ7នៅលើ6អញ្ចឹងភាគបែងរួមគឺ12ចាអញ្ចឹង9នៅលើ4ដកឲ្យ7នៅលើ6ស្មើយើងតម្រូវភាគបែងមកបាន27នៅលើ12ដកឲ្យ14នៅលើ12យើងដកភាគយកជាមួយភាគយកគឺ27ដកឲ្យ14ស្មើនឹង13ភាគបែងរបស់យើង12គឺនៅដដែលចាអញ្ចឹងចម្លើយកគឺស្មើនឹង13នៅលើ12ចាចូលដល់ខយើងមានប្រភេទ9នៅលើ10ដកឲ្យ3នៅលើ5ចាអញ្ចឹងភាគបែងរួមរបស់យើងគឺ10ចាអញ្ចឹង9នៅលើ10ដកឲ្យ3នៅលើ5ស្មើ9នៅលើ10ដដែលដកឲ្យភាគបែង5របស់យើងតម្រូវមកបាន6នៅលើ10អញ្ចឹងយើងដកភាគយក9ដកឲ្យ6ស្មើនឹង3ភាគបែងរបស់យើងគឺរក្សាទុកនៅដដែលចាអញ្ចឹងចម្លើយរបស់យើងទទួលបានគឺ3នៅលើ10ង7នៅលើ8ដកឲ្យ3នៅលើ4ចាអញ្ចឹងយើងមានភាគបែង8ហើយនឹង4អញ្ចឹងភាគបែងរួមរបស់យើងគឺ8ចាអញ្ចឹងយើងទាញបាន7នៅលើ8ដកឲ្យ3នៅលើ4ស្មើ7លើ8ដកអញ្ចឹងភាគបែង4យើងតម្រូវភាគបែងមកបាន6នៅលើ8ចាអញ្ចឹង7ដក6នៅសល់1 8នៅដដែលចាអញ្ចឹងចម្លើយងរបស់យើង7ដកសំទោស7នៅលើ8ដក3នៅលើ4ស្មើនឹង1នៅលើ8ចាអញ្ចឹងមុននឹងឈានចូលទៅដល់មេរៀនអ្នកគ្រូក៏មានសំណួរមួយចង់សួរទៅកាន់កូនទាំងអស់គ្នាចាអញ្ចឹងដើម្បីធ្វើការដោះស្រាយចំណោទមួយតែយើងត្រូវធ្វើដូចម្ដេចតើមានកូនណានៅចាំទេចាអញ្ចឹងដើម្បីដោះស្រាយចំណោទគឺយើងមាន5ដំណាក់កាលទី1យើងត្រូវអានប្រធានចំណោទឲ្យបានយល់ចាប់ពី2ទៅ4 5ដងណាចាអញ្ចឹងជំហានទី2យើងត្រូវស្វែងរកបំរាប់ហើយនឹងស្វែងរកអ្វីដែលគេប្រាប់ចាទី3យើងត្រូវរកប្រមាណវិធីទី4ត្រូវដោះស្រាយប្រមាណវិធីនោះទី5ត្រូវផ្ទៀងផ្ទាត់ចម្លើយចាអញ្ចឹងតើកូនទាំងអស់គ្នាដឹងទេថាថ្ងៃហ្នឹងអ្នកគ្រូនឹងលើកយកចំណុចអ្វីមកបង្រៀនកូននៅក្នុងមេរៀនទី10ចាគឺយើងសិក្សាអំពីចំណោទតោះអញ្ចឹងសូមកូនទាំងអស់គ្នាចូលរួមអានមេរៀនចំណងជើងមេរៀនជាមួយអ្នកគ្រូទាំងអស់គ្នាណាគណិតវិទ្យាទំព័រទី72 73 Math page 72 and 73មេរៀនទី10វិធីបូកនិងវិធីដកប្រភេទ Lesson 10 Addition and subtraction of fraction ចាចំណោទ problem